បាទជាបឋមខ្ញុំបាទសូមលំអរកាយនិងសូមគោរពបាទព្រមទាំងជម្រាបសួរនិងសូមស្វាគមន៍មកកាន់ទូរទស្សន៍អនឡាញគឺ TV ខាត Technology TV ខាត Technology គឺជា TV មួយដែលចែករំលែកនៅព័ត៌មានតាក់ទងទៅនឹងរថយន្តចំណេះដឹងតាក់ទងទៅនឹងរថយន្តនិងនីតិវិធីក្នុងការជួសជុលរថយន្តដល់លោកអ្នកបាទរៀងរាល់ថ្ងៃផងដែរអរគុណណាស់នៅវីដេអូមុននោះគឺលោកអ្នកបានទស្សនានិងស្ដាប់រួចមកហើយដែលនិយាយអំពីតម្លៃរថយន្ត Lexus IS ឆ្នាំ2021នៅសហរដ្ឋអាមេរិកនិងនៅក្នុងប្រទេសជាតិកម្ពុជាឥឡូវនេះបាទខ្ញុំនឹងពំនាំយកនៅវីដេអូគឺតាក់ទងទៅនឹង Tesla បាទប្រហែលថ្ងៃមុននោះក៏ខ្ញុំបានចែករំលែកនៅព័ត៌មានតាក់ទងទៅនឹងរថយន្ត Tesla នេះផងដែរបាទឥឡូវនេះហេតុអីបានជា Tesla បាទត្រូវហៅឡាន Model X ជាង 1.2 ម៉ឺនគ្រឿងបាទជុំវិញពិភពលោកឲ្យត្រឡប់មកវិញបាទតើមានបាទហេតុការអ្វីកើតឡើងទៅចំពោះរថយន្ត Tesla Model X បែបនេះបាទអូខេអញ្ចឹងដើម្បីទទួលបានវីដេអូថ្មីនិងព័ត៌មានថ្មីសូមលោកអ្នកចុចរូបកណ្ដឹងបាទហើយនឹងលោកអ្នកគ្រាន់តែចុចប៊ូតុង Subscribe ចុច Like ចុច Share ហើយនឹង Comment ផងដែរបាទអាជ្ញាធរនៅក្នុងប្រទេសអាល្លឺម៉ង់បាទ Federal Motor Transport Authority បានប្រកាសហៅត្រឡប់វិញនៅរថយន្ត Tesla Model X ដែលផលិតចន្លោះឆ្នាំ2015និង2016បាទអញ្ចឹងគឺ Model X ត្រឹមឆ្នាំ2015និង2016បាទមិនមែនទាំងអស់នោះទេបាទសម្រាប់ឆ្នាំ2020 2021នេះគឺมันមានការប្រកាសហៅត្រឡប់មកវិញនោះឡើយបាទការហៅត្រឡប់ចូលរោងចក្រវិញនេះគឺពាក់ព័ន្ធទៅនឹងការបិទកាវស៊ុំក្នុងកាប៊ីនរថយន្តដែលអាចបណ្ដាលឲ្យស៊ុំដំបូលកញ្ចក់និង SUV អគ្គិសនីនេះរបូតចេញមកតែម្ដងបាទអាជ្ញាធរខាងលើបានប៉ាន់ប្រមាណថាបញ្ហានេះអាចប៉ះពាល់ដល់រថយន្ត Model X ចំនួន195គ្រឿងនៅក្នុងប្រទេសអាល្លឺម៉ង់ប៉ុន្តែចង់ឲ្យក្រុមហ៊ុន Tesla ហៅរថយន្ត Model X ប្រមាណជាបាទ 12300 គ្រឿងជុំវិញពិភពលោកត្រឡប់មកវិញដើម្បីពិនិត្យឲ្យច្បាស់លាស់បាទនឹងត្រូវជួសជុលឡើងវិញ free ផងដែរបាទទោះជាយ៉ាងណាក៏ដោយវាមិនមែនជាលើកទី1នោះទេដែលបញ្ហានេះបានកើតឡើងកាលពីខែវិច្ឆិកាឆ្នាំ2020ការស៊ើបអង្កេតមួយពីភ្នាក់ងារ National Highway Traffic Safety Administration ហៅកាត់ថា NHTSA បានឲ្យដឹងថា Tesla ហៅរថយន្ត Model X ចំនួន4500 គ្រឿងនៅសហរដ្ឋអាមេរិកត្រឡប់មកវិញដោយសារតែស៊ុំដំបូលកញ្ចក់មានបញ្ហាបាទអញ្ចឹងកន្លងមកគឺមិនថា Tesla ដែលធ្លាប់ហៅទេគឺថាធ្លាប់ហៅដូចគ្នាបាទហៅចំនួនរហូតដល់9500 គ្រឿងឯណោះបាទសម្រាប់រថយន្តនៅសហរដ្ឋអាមេរិកបាទដោយសារតែស៊ុំដំបូលកញ្ចក់នេះដូចគ្នាបាទអញ្ចឹងអាចបើកបរទៅគឺរបូតឬក៏មានភ្លៀងមកហ្នឹងគឺអត់ចិត្តបាទអត់សុវត្ថិភាពបាទមានជ្រាបតកកជ្រាបទឹកអីចូលអញ្ចឹងត្រូវតែហៅត្រឡប់មកវិញដើម្បីធ្វើការពិនិត្យឲ្យច្បាស់បាទត្រូវតែជួសជុល warranty គឺក្រុមហ៊ុននឹងជួសជុល warranty ជូនតែម្ដងបាទអញ្ចឹងគ្រប់ក្រុមហ៊ុននីមួយៗនៅពេលដែលបង្កើតរថយន្តឬក៏ម៉ូតូឬក៏អ្វីទូរស័ព្ទដៃនេះគឺតែងតែមានគេហៅថា warranty បាទអញ្ចឹង warranty នេះវាសំខាន់ណាស់បងប្អូនណាអ្នកខ្លះគាត់យល់ច្រឡំក៏គិតខុសថាបាច់ចាំ warranty នេះវាគ្មានសំខាន់ទេតាមពិត warranty នេះគឺគេ warranty សម្រាប់បាទគុណភាពបាទគេហៅថារបស់ដែលគេផលិតចេញមកជាធម្មតាទោះជាគេអ្នកប្រាជ្ញយ៉ាងណាក៏ដោយគេផលិតផលអ្វីមួយចេញក៏ដោយគេដឹងថាវាតែងតែមានចំណុចខ្វះខាតទោះជាឆ្លងកាត់ធ្វើការតេស្តសាកល្បងច្រើនប៉ុណ្ណាក៏ដោយគឺនៅតែមានចន្លោះខ្វះខាតដូច្នេះហើយបានគេទាមទារឲ្យមាន warranty បាទទាមទារមាន warranty ដូច្នេះការ warranty ទៅលើគ្រឿងបន្លាស់របស់ផ្នែកណាមួយនៃគេហៅថារថយន្តឬក៏ទូរស័ព្ទនោះអញ្ចឹងវាទាមទារឲ្យយើងនឹងធ្វើការមកជួសជុលបាទនិយាយពីរថយន្តវិញគេហៅថាធ្វើយ៉ាងណាគឺមកជួសជុលឬក៏មកដូរប្រេងម៉ាស៊ីនហ្នឹងតាមការកំណត់របស់ក្រុមហ៊ុនដែលគេឲ្យដែលគេកំណត់ឲ្យណាបើមិនតែយើងមានបញ្ហាមួយយើងទៅដូរប្រេងនៅក្រៅឬក៏ជួសជុលនៅក្រៅអញ្ចឹងមានន័យថាដាច់ warranty ហើយអញ្ចឹងរាល់ពេលដែលករណីមានកំហុសខាតទៅលើអ្វីមួយនៅផ្នែកគ្រឿងបង្គុំណាមួយនៃរថយន្តឬក៏គ្រឿងបង្គុំណាមួយនៃទូរស័ព្ទឬក៏របស់ម៉ូតូអញ្ចឹងក្រុមហ៊ុនមិនពុំមានការ warranty ឲ្យនោះទេបាទអញ្ចឹងមានន័យថាដាច់ warranty ហើយដោយសារតែអ្នកនរគ្នាបាទឬក៏ជាម្ចាស់ឡានឬក៏ជាម្ចាស់រថយន្តឬក៏ជាអ្នកប្រើប្រាស់របស់ហ្នឹងគឺមិនបានមកទៀងទាត់ទៅតាមការណាត់របស់ក្រុមហ៊ុនបាទនេះហើយគឺដែលធ្វើឲ្យដាច់ warranty បាទហើយ warranty នេះគឺសំខាន់នៅពេលដែលរបស់នឹងមួយ
ដូចថាវាខូចដោយប្រើលក្ខខណ្ឌទៅតាមបច្ចេកទេសបាទពុំមានការដោះរុះរើជួសជុលអីទេអញ្ចឹងក្រុមហ៊ុនគេធ្វើការពិនិត្យហើយនឹងគេធ្វើការដូរជួសជូនថ្មីវិញតែម្ដងបាទអញ្ចឹងនេះគឺជាសារៈសំខាន់នៃការ warranty នេះវាសំខាន់បែបហ្នឹងអ្នកទាំងអស់គ្នាត្រូវតែគិតឡើងវិញតាក់ទងទៅនឹងការ warranty នេះការ warranty វាមានសារៈសំខាន់ណាស់អ្នកទាំងអស់គ្នាកុំគិតថាការ warranty ទៅលើគ្រឿងបង្គុំឬរបស់អ្វីមួយវាមិនសំខាន់បាទដូច្នេះអ្វីដែលគេកំណត់ឲ្យអ្នកទាំងអស់គ្នាដូចជាអ្នកទាំងអស់គ្នាទិញរថយន្តថ្មីអ្នកទាំងអស់គ្នាគួរតែមកបាទតាមការណាត់ដែលក្រុមហ៊ុនគេធ្វើការណាត់ឲ្យបងប្អូនបាទអានេះបើសិនជាអ្នកនរគ្នាទិញរថយន្តថ្មីឬក៏ម៉ូតូថ្មីជាដើមបាទអញ្ចឹងក្នុងករណីដែលក្នុង warranty ដូចជាឧទាហរណ៍ថា2ឆ្នាំឬក៏100000គីឡូអញ្ចឹងក្នុងគីឡូលក្ខខណ្ឌណាមួយដែលរថយន្តយើងមានបញ្ហាក្នុងចន្លោះហ្នឹងគឺតាក់ទងទៅនឹងការ warranty គឺក្រុមហ៊ុននឹងធ្វើការ warranty ដោះដូរឲ្យគ្រឿងបង្គុំឲ្យថ្មីមិនបាច់ធ្វើការចេញលុយទេដែលរោងចក្រគេដូរហើយគេនឹងធ្វើការចេញលុយតែម្ដងបាទនេះគឺខ្ញុំចង់ជម្រាបដល់អ្នកគ្នាតាក់ទងទៅនឹងការ warranty បាទអូខេអញ្ចឹងអ្នកដែលធ្លាប់គិតថា warranty វាមិនសំខាន់គឺយើងវិលត្រឡប់មកវិញរាល់ពេលដែលលោកអ្នកទិញរថយន្តថ្មីអ្នកនរគ្នាគួរតែគិតបាទ warranty វាមានសារៈសំខាន់ណាស់បាទអញ្ចឹងដូចខ្ញុំជម្រាបខាងដើមហ្នឹងធ្វើត្បិតតែការគិតការធ្វើតេស្តសាកល្បងខ្លាំងប៉ុណ្ណាក៏ដោយក៏នៅតែមានចន្លោះខ្វះខាតដូចគ្នាដែរបងប្អូនណាបាទអញ្ចឹងគេអ្វីដែលគេចង់បានហ្នឹងគឺគេចង់បានរបស់ដែលខូចហ្នឹងហើយគេយកទៅវិញគេធ្វើការពិនិត្យហើយគេនឹងធ្វើការសិក្សាបន្ថែមនៅពេលក្រោយគឺនឹងរបស់ហ្នឹងគឺនឹងមានលែងខូចទៀតហើយបាទនៅពេលដែលប្រើប្រាស់បាទប្រិមិត្តអានេះខ្ញុំនិយាយតាមលក្ខខណ្ឌបច្ចេកទេសតែប៉ុណ្ណោះបាទអូខេអរគុណណាប្រិមិត្តតាក់ទងទៅនឹងព័ត៌មានឬក៏វីដេអូនេះគឺនិយាយអំពីបាទការរកក្រុមហ៊ុន Tesla ហ្នឹងគឺបានហៅរថយន្ត model X បាទជាង10000ជាងបាទចូលជុំវិញពិភពលោកគឺត្រឡប់មកវិញដោយសារតែមានបញ្ហាសុំកញ្ចក់បាទទ្វារខាងលើហ្នឹងបាទអញ្ចឹងគឺចាប់ពីឆ្នាំ2000បាទ15រហូតដល់2016បាទអញ្ចឹងអ្នកដែលប្រើប្រាស់ Tesla ស៊េរីនេះគឺត្រូវតែចូលមករោងចក្រវិញឲ្យធ្វើការពិនិត្យបាទប៉ុន្តែស្រុកខ្មែរយើងគឺអត់ទាន់មានអ្នកជីទេបាទដោយឡែកគឺតែកំងមកថ្មីទេហើយរថយន្តហ្នឹងគឺឆ្នាំ2020ដូច្នេះសង្ឃឹមថាវាមិនមានផលប៉ះពាល់ទេហើយមិនទាន់ដល់មកស្រុកខ្មែរទេបាទរថយន្តនេះអាចតែកំពុងតែដឹកមកអញ្ចឹងណាប្រិមិត្តបាទអូខេអញ្ចឹងដូចជាវែងហោហែទៅប៉ែលោតពេកប៉ុន្តែខ្ញុំចង់និយាយឲ្យអ្នកនរគ្នាដឹងអំពី warranty ណាការ warranty គឺវាមានសារៈប្រយោជន៍អញ្ចឹងអ្នកនរគ្នាកុំគិតថា warranty វាមិនសំខាន់ឲ្យរបស់នឹងថោកបាទអញ្ចឹងអ្នកនរគ្នាពេលខ្លះទិញរថយន្តហើយគាត់ថាមិនបាច់មកទេណាទៅដូរប្រេងនៅក្រៅឬក៏គាត់ទៅជួសជុលអីក្រៅអញ្ចឹងនៅពេលដែលមានបញ្ហាអីមួយហ្នឹងគឺគេលែងទទួលខុសត្រូវហើយដោយសារតែយើងអត់បានមកតាមការកំណត់អ្វីរបស់ក្រុមហ៊ុនដែលគេឲ្យមកបាទអូខេអញ្ចឹងខ្ញុំចង់បញ្ជាក់អរគ្នាប៉ុណ្ណឹងណាអូខេអញ្ចឹងអរគុណណាហើយសង្ឃឹមថាអ្នកនរគ្នានឹងបានចំណេះដឹងអំពីខ្ញុំបាទដែលចែករំលែកថ្ងៃនេះសង្ឃឹមថាអ្នកនរគ្នាដែលមិនទាន់បានជួយចែករំលែកនៅវីដេអូនេះគឺអ្នកនរអាចជួយចែករំលែកចាត់ទុកថានៅពេលដែលអ្នកនរចែករំលែកចាត់ទុកថាអ្នកនរគ្នាបានធ្វើអំពើល្អទៅលើមនុស្សទូទៅក៏ដូចជាធ្វើជួយលើកទឹកចិត្តខ្ញុំមកដែរសម្រាប់ប្រិយមិត្តដែលអត់ទាន់បានជួយចុច Subscribe បាទសូមចុច Subscribe នៅប៊ូតុងខាងក្រោមចុចរូបកណ្ដឹងបាទនឹងទទួលបានព័ត៌មានក៏ដូចជាវីដេអូពីថ្មីពី TV ខាង Technology បងប្អូនក៏អាចមានព័ត៌មានឬក៏មានមតិយោបល់អីថ្មីចែករំលែកមកខ្ញុំវិញតាមរយៈខាងក្រោមវីដេអូផងដែរអរគុណសម្រាប់ការទស្សនានិងស្ដាប់វីដេអូនេះតាំងពីដើមដល់ចប់ជូនពរឲ្យប្រិយមិត្តទូទាំងជននិងមិត្តភក្តិអរគ្នាជួបប្រទះតែក្តីសុខសេចក្តីចម្រើនរកទទួលទានបានជាពិសេសគឺសុខសុវត្ថិភាពរាល់ពេលលោកអ្នកធ្វើដំណើរទាំងទីជិតនិងទីឆ្ងាយអ្នកបើកបររថយន្តនិងអ្នកជិះក្នុងរថយន្តត្រូវតែពាក់ខ្សែក្រវាត់ឲ្យបានត្រឹមត្រូវបើកបរបាទស្រវឹងកុំបើកបរហើយបើកបរកុំពិសាគ្រឿងស្រវឹងបាទសូមអរគុណច្រើនហើយជួបគ្នានៅឱកាសក្រោយទៀតខ្ញុំនឹងលើកយកនៅព័ត៌មានថ្មីចែករំលែកបងប្អូនបន្តទៀតផងដែរ